គឺអត្តានតជ្រីពោសអនៅរឿងថ្នោតគឺនេះស្អាតខ្លាំងមែនតើនឹងបានបានជួយខ្ញុំដែរខ្ញុំបើណាត់ជួយខ្ញុំវាជួយគាត់អត់ប៉ុន្មានហើយមើលគាត់ប៉ុន្មានណាមកផងដែរតែបងគូផងដែរតែគូគេជាប់ខ្លួនមិនទេផងដែរណាបងគូតែគំនិតចូលលើហ្នឹងគឺកំបាញ់នេះបាទតាមចាក់បាញ់លឿនដែរចាំមើលមិនមិនត្រូវទលៀងការថាដែរអូនេះទឹកជិះមកលៀងមកចេះបាទតើអត់ចឹងតើមកអីទៅវិញហើយតោះកំឡង